សួរបងប្អូនទាំងអស់គ្នាខ្ញុំមកពីហាង Nanotech ដែលក្នុងនាមខ្ញុំជាអ្នកចែកចាយ product របស់ Harman Group ហើយនៅក្នុង Harman Group នឹងខ្ញុំគិតថាប្រហែលជាបងប្អូនស្គាល់តែ product មួយដែលច្បាស់ជាងគេគឺ JBL បាទ JBL យើងដើរទៅណាក៏យើងឃើញដែរគ្រប់គ្នាហើយម្នាក់នេះល្បីថាJBL ព្រោះ JBL ល្អ JBL មានគុណភាពហើយជាប្រដាក់របស់អាមេរិកក៏ប៉ុន្តែលោកអ្នកទាំងអស់គ្នាប្រហែលជាដឹងតែមួយទេគឺ JBL ក៏ប៉ុន្តែតាមកពិតក្នុង JBL ហ្នឹងនៅក្នុង Harman Group មិនមែនមានតែ JBL មួយទេមានច្រើនទៀតគឺមាន Marvel មាន Mac Lexicon មាន Mac AKG បាទ Mac Levinson មានច្រើនមែនតើគឺ JBL គឺ full range បើន័យថាតាំងពីកាសស្ដាប់តិចតាំងពី portable ដើរតាមផ្លូវតាមភ្នំស្ពាយចុះទឹកស្ដាប់តាមផ្ទះស្ដាប់តាម concert តាមរោងកុនគឺច្រើនមែនតើបាទហើយប្រដាក់នេះគឺជាប្រដាក់ original ដែលយើង deal ជាមួយនឹងក្រុមហ៊ុនអាមេរិកបាទយើងដើម្បីឲ្យប្រជាជនខ្មែរនឹងគាត់ទទួលបានអ្វីដែលល្អបាទហើយជាដោយ like ដោយនៅក្នុង AR នេះបើសិនជាប្រដាក់យើងមិនមែនជា original ទេ AR មិនឲ្យយើងចូលលក់នៅក្នុង AR ហ្នឹងទេបាទហើយដូចជាប្រដាក់ទាំងអស់មុនដែលមានគុណភាពហ្នឹងគឺដូចជាបងខាងនៅខ្មែរ Oyo បាទបងក៏មានបទពិសោធន៍ដែរជិះបាទជួយសួរបាទខ្ញុំមកពីខាងខ្មែរ Oyo Video បាទខ្ញុំឃើញថាខ្ញុំក៏ជាអ្នកចែកចាយឲ្យខាងក្រុមហ៊ុនខាងបង Nano ហើយនឹងខ្ញុំក៏មានប្រដាក់មួយចំនួនធំផ្សេងទៀតដែរបាទចង់បញ្ជាក់ថាក្រុមហ៊ុនខាង Nano គាត់នាំផលិតផលដែលចូលមកហ្នឹងសុទ្ធតែជាប្រដាក់ដែលមានគុណភាពខ្ពស់ដែលកន្លងមកខាងខ្មែរយើងមិនធ្លាប់មានណាដូចជាឧទាហរណ៍ថាដូចជា speaker សម្រាប់យើងស្ដាប់ចម្រៀងអំភ្លីហើយនឹង speaker ដែលថាសម្រាប់បងអូត្រការចាត់ជាបន្ទប់ដូចថាឃើញសត្វតាជារបស់ដែលមានគុណភាពបាទដែលរបស់ទាំងអស់នេះតាមបទពិសោធន៍ដែលខ្ញុំធ្លាប់លេងកន្លងមកហ្នឹងគឺថាមិនដែលពិបាកនៅខ្មែរយើងគឺអាចមានទេបាទដូច្នេះបើសិនជាចង់បានផលិតផលអស់នេះគឺយើងត្រូវទៅទិញនៅបរទេសបាទតែក្នុងពេលនេះគឺយើងអាចទិញបានហើយនៅស្រុកខ្មែរយើងបាទតែពេលខ្លះតម្លៃមានម៉ូដែលខ្លះថោកជាងអាមេរិកទៀតផងបាទបាទហេតុអីបានថោកបងហេតុអីបានថោកចំណុចនេះខ្ញុំគួររសួរខាងបងវិញមិនត្រូវថាហេតុអីបានជាយើងអាចធ្វើបានតម្លៃទូថ្លៃជាងគេបាទតាមការពិតថោកហ្នឹងដោយសារតែទី1យើងបានទៅសុំនៅ Harman យើងសុំថាដោយសារតែស្រុកខ្មែរយើងជាប្រទេសយើងទើបចាប់ដើមអភិវឌ្ឍហើយប្រជាជនក៏អត់មានថវិកាច្រើនដើម្បីក្នុងការស្ដាប់ក្នុងការទទួលអារម្មណ៍ដ៏ល្អពិសេសរបស់ល្អអញ្ចឹងគេបានឲ្យយើង discount យ៉ាងពិសេសដើម្បីឲ្យទីផ្សារខ្មែរហ្នឹងគឺទៅមុខអញ្ចឹងគឺកន្លែងហ្នឹងហើយដែលគេចោះតម្លៃយើងថោកមែនតើដើម្បីឲ្យយើងឲ្យប្រជាជនខ្មែរយើងរៀនប្រើដើម្បីមានបទពិសោធន៍ក្នុងការប្រើហើយម្យ៉ាងទៀតស្ថានភាពជីវភាពស្រុកខ្មែរយើងគឺយកត្រូវការ profit ច្រើនដោយបរទេសទេដោយនៅសិង្ហបុរីអីបុគ្គលិកម្នាក់ 4-5,000 យើងលក់ខ្លួនយើងអីខ្លួនយើងយើងធ្វើការអីខ្លួនយើងអញ្ចឹងយើងចំណេញអីតិចតួយើងអាចយកបានអត់មានអីបញ្ហាទេព្រោះដើម្បីចែកបងប្អូនឲ្យប្រើឲ្យមានបទពិសោធន៍បាទនិយាយរួមទៅគឺយើងត្រូវការគឺយើងចង់ផ្ដល់ឱកាសឲ្យគាត់បានប្រើប្រាស់សិនដើម្បីគាត់ដឹងពីគុណភាពបាទដូច្នេះបើសិនជាយើងរៀបតម្លៃយើងលក់ក្នុងតម្លៃមួយដែលថ្លៃដែលគាត់មិនអាចឈោងចាប់បានអញ្ចឹងគាត់មានឱកាសបានប្រើបានដឹងរបស់ល្អដែរបាទអូខេបាទដូចបងប្អូនបានឃើញហើយទាំងអស់នេះគឺជាផលិតផលសម្រាប់យើងស្ដាប់ចម្រៀងឬក៏អាចមើលកុនបានផងដែរបាទដូចជានេះជា speaker ផុសធំបាក់ផុស JBL ហើយចំណែកនេះក៏ speaker មានគុណភាពផុស Revell ដែលជា group មួយជា brand មួយនៅក្នុង Harman Group ដែរបាទហើយចំណែកគឺថាធំបាក់ទាំងអស់នេះគឺផលិតមកសម្រាប់ទាំងស្ដាប់ចម្រៀងក៏បានទាំងមើលកុនក៏បានបាទគឺមានគ្រប់ទាំងអស់ដូចជានេះយើងអាចនឹងប្រើជាលក្ខណៈថាជា surround ពីក្រោយចំណែកនេះយើងប្រើជា center បាទយើងអាចប្រើអញ្ចឹងតម្រូវការសម្រាប់ថាទាំងស្ដាប់ចម្រៀងហើយនឹងមើលកុនបានគឺមានគ្រប់ទាំងអស់បាទដោយឡែកចំពោះ speaker នេះវិញដោយបងប្អូនបានធ្លាប់ដឹងមកហើយដែលខ្ញុំបានជឿជាក់ពីព្រោះនេះគឺជា speaker មួយដែលល្បីនៅលើពិភពលោកដែលមានឈ្មោះថា JBL Extreme បាទអញ្ចឹងចំណុចពិសេសរបស់វាគឺ
វាមានសម្លេងឮខ្លាំងយើងអាចស្ពាយវាយកតាមខ្លួនវាអត់ចូលទឹកកម្រិតនៅក្នុងការពាររបស់វាគឺ IPX5 បងប្អូនហើយIPX5 នេះបានន័យថាពេលដែលមានភ្លៀងគឺបងប្អូនអាចផ្លេវាបានធម្មតាដល់អត់មានបញ្ហាអ្វីទាំងអស់ហើយចំពោះថ្មវាវិញកម្រិតនៅក្នុងការផ្ទុកគឺ10000មីលីអំពែបាទហើយចំណុចពិសេសមួយទៀតគឺវាអាច connect ចូលគ្នាបាន2នៅក្នុងពេលតែមួយដែលធ្វើឲ្យសម្លេងវាខ្លាចទៅជាtwo channel បងប្អូនគេហៅថា stereo អញ្ចឹងវាគឺជាបច្ចេកវិទ្យាមួយដែលទំនើបនិងឮធ្វើឲ្យសម្លេងឮល្អហើយចំពោះលក្ខណៈសម្បត្តិនៃឧបករណ៍នេះគឺវាអាចភ្ជាប់ទៅទូរស័ព្ទចំនួន3ក្នុងពេលតែមួយហើយអាចផ្លាស់ប្ដូរនៅក្នុងការលេងរបស់វាគឺម្ដងមួយម្ដងមួយបានត្រូវគ្នាបាទបាទអាចផ្លាស់ប្ដូរនៅក្នុងការលេងបានម្ដងទៅវិញទៅមកបាន